សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីចម្លែកខ្លាំងណាស់អាយុមិនដល់10ឆ្នាំផងតែមកដូចអាយុ70ឆ្នាំទៅហើយអាណិតណាស់ព្រោះពួកគេបានកើតជំងឺមួយយ៉ាងចាតើកើតជំងឺអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាប្រភពបរទេសលោកអ្នកនឹងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញរូបរាងដ៏ចាស់ស្បែកយាជ្រៀវជ្រួញនិងចាស់ជាងអាយុពិតរបស់កុមារទាំងពីរនាក់នេះកុមារីម្នាក់ឈ្មោះថាអាន់ជាលីគូម៉ារីអាយុ7ឆ្នាំនិងប្អូនប្រុសឈ្មោះខីហៅគូម៉ាអាយុ2ឆ្នាំពួកគេបានកើតនូវជំងឺសើស្បែកដ៏ចម្លែកម្យ៉ាងដែលគេហៅថាឃូធីឡាសាដែលនេះគឺជាស្ថានភាពមិនប្រក្រតីនៃជាលីកាសន្ធានដែលធ្វើឲ្យពួកគេមើលទៅចាស់មុនអាយុឆ្ងាយណាស់ពួកគេទាំងពីរអ្នកបងប្អូននេះគឺមានស្ថានភាពស្បែកជ្រីវជ្រួញជាខ្លាំងហើយទន្ទឹមនឹងនេះពួកគេក៏មានការឈឺចាប់នៅតាមសន្លាក់និងហើមមុខផងដែរកុមារទាំងពីរអ្នកបានត្អូញត្អែនៅទុក្ខលំបាករបស់ខ្លួនដែលមានមុខមាត់ហើមខុសពីមនុស្សដទៃហើយមនុស្សគ្រប់គ្នាតែងសម្លឹងមកខ្ញុំដោយមិនដាក់ភ្នែកនឹងហៅពួកខ្ញុំថាលោកយាយសត្វស្វាឬសត្វចម្លែកដែលនេះគឺពិតជារឿងធ្វើឲ្យខ្ញុំពិបាកចិត្តជាខ្លាំងនាងបាននិយាយថាខ្ញុំពិតជាចង់មើលទៅដូចជាក្មេងដតីទៀតណាស់ហើយចង់ឲ្យមនុស្សដតីទៀតសម្លឹងមកខ្ញុំដូចជាមនុស្សធម្មតាចានេះគឺជាជំងឺដ៏ចម្លែកមួយគឺថាក៏ទៅលើក្មេងពីរនាក់គឺពិតជាគួរឲ្យអាណិតមែនទែនពួកគាត់ទាំងពីរនាក់ម្នាក់មានអាយុ2ឆ្នាំនិងម្នាក់ទៀតមានអាយុ7ឆ្នាំយើងមើលឃើញថាគឺដូចជាមនុស្សចាស់ដែលមានអាយុ70ឆ្នាំអញ្ចឹងបងប្អូនគឺថាស្បែកយាជ្រៀវជ្រួញខ្លាំងមែនទែនចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា